ឃើញហើយឃើញបាត់ទាំងនៅឃើញហើយមានណាស្ដាប់ឮនៅឮគ្រប់គ្នាបាត់ទីនេះបាត់យូណេមហ៎អឺមកយាយច្រឡំដែរនេះទេបាត់នឹងគេត្រូវការរៀនសិនមកយាយរៀនអង់គ្លេសសិនមកទៅបានទៅរំបានណាអញ្ចឹងអឺនេះបងមកយាយអញ្ចឹងរកឃើញនៅវត្តយូណេមរកឃើញហើយតែទៅរៀនសិនអញ្ចឹងហ៎ដើម្បីយើងពេលទៅរំគេថាមកយាយមើលខ្ញុំរកនឹកឃើញគេធ្វើអាបាត់នឹងគេធ្វើស្អីគេធ្វើដៃអែផនខ្លះថាចាំបានណាមកយាយដេកWhat's your name? What's your name? What's your name? ឈ្មោះអី? What's your name? What's your name? What's your name?
យ៉ាងណែមដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច។